អរគុណនៅពេលនេះខ្ញុំបាទសូមជូនព័ត៌មានមួយទៀតដែលទាក់ទងទៅនឹងក្រុមហ៊ុន TriAsia និងកម្មវិធីមនុស្សធម៌ ក្រុមហ៊ុន TriAsia ដែលជាវិនិយោគិនជប៉ុនបានប្រារព្ធកម្មវិធីមនុស្សធម៌មួយដែលមានទីតាំងស្ថិតនៅក្នុងវត្តបារមីធម៌ ដែលជាវត្តទើបនឹងកកើតថ្មី ស្ថិតនៅក្នុងភូមិសំរោងឃុំជ័យឧត្តមស្រុកគៀនស្វាយខេត្តកណ្ដាល លើដីប្រពមាត់ទន្លេនិងមានចម្ងាយប្រមាណ 35 គីឡូម៉ែត្រពីទីក្រុងភ្នំពេញ គោលបំណងនៃកម្មវិធីមនុស្សធម៌ទាំងនេះគឺដើម្បីចូលរួមចំណែកជាមួយរដ្ឋាភិបាលជួយដល់ប្រជាជនក្រីក្រដែលជួបនឹងផលលំបាកលោកគោយូស៊ីដាអ្នកគ្រប់គ្រងជាន់ខ្ពស់ក្រុមហ៊ុន TriAsia បានឲ្យដឹងថាគោលការណ៍នៃក្រុមហ៊ុនគឺមានគោលបំណងបង្កើននូវចំណងមេត្រីភាពរវាងប្រទេសកម្ពុជានិងប្រទេសជប៉ុន ការប្រទៅក្រុមហ៊ុនរបស់យើងដែលមកធ្វើចំនួននៅទីនេះគឺមានគោលបំណងចង់បង្កើននៅ ចំណងមិត្តភាពរវាងប្រទេសកម្ពុជានិងប្រទេសជប៉ុនហើយការដែលយើងធ្វើការវិនិយោគនិងធ្វើកម្មវិធីមនុស្សធម៌គឺដើម្បីសម្រេចនៅគោលបំណងនេះជាទូទៅខ្ញុំស្នាក់នៅក្នុងទីក្រុងភ្នំពេញដែលជាទីក្រុងមានការអភិវឌ្ឍជាមួយនឹងអាគារខ្ពស់ៗសម្រាប់ខ្លួនខ្ញុំផ្ទាល់ខ្ញុំមានអារម្មណ៍មួយផ្សេងខុសប្លែកពេលដែលខ្ញុំមកដល់ទីនេះមូលហេតុដែលយើងធ្វើការបរិច្ចាគនេះ គឺដើម្បីជាការដឹងគុណដល់កម្ពុជាដែលបានអនុញ្ញាតឲ្យយើងធ្វើជំនួយនៅក្នុងប្រទេសនេះយើងគិតថាការធ្វើជំនួយបង្កើតការងារមិនអាចជួយដល់ប្រជាពលរដ្ឋកម្ពុជាទូទាំងប្រទេសនោះទេទើបយើងបង្កើតកម្មវិធីមនុស្សធម៌នេះឡើងបន្ថែមទៀត ក្នុងការធ្វើការបរិច្ចាគនៅគ្រឿងឧបភោគបរិភោគដល់ប្រជាជនក្រីក្រចំនួន 100 គ្រួសារដែលរស់នៅក្នុងភូមិសំរោងឃុំជ័យឧត្តមស្រុកគៀនស្វាយខេត្តកណ្ដាលដែលមានការចូលរួមពី ឯកឧត្តម លីថុចទេសរមន្ត្រីទទួលបន្ទុកអនុប្រធានទី2នៃគណៈកម្មាធិការជាតិទប់ស្កាត់គ្រោះមហន្តរាយដែលក្នុងនោះក្នុងមួយគ្រួសារទទួលបានអង្ករ 50 គីឡូក្រាមទឹកត្រី1យួរទឹកស៊ីអ៊ីវ1យួរសាប៊ូ1/2 កែស ដូចយើងបានឃើញស្រាប់គឺបងស្រីមេឃុំបានជ្រើសរើសគ្រួសារដែលខ្វះខាតជាងគេក្នុងឃុំរបស់គាត់ក្នុង100គ្រួសារនេះមានយើងឃើញក្នុងរូបភាពហើយយើងឃើញជាក់ស្ដែងគឺអ៊ំប្រុសអ៊ំស្រីចាស់ចាស់ណាពុកម៉ែមីមីយើងដែលចាស់ចាស់គ្មានទីពឹងហើយគ្រួសារក្រីក្រអញ្ចឹងការផ្ដល់នេះនឹងជួយគាត់បានមរយៈដែរស្បៀងទាំងឡាយហ្នឹងគាត់អាចនឹងប្រើប្រាស់ក្នុងការចាំបាច់របស់គាត់ ស្ថិតនៅក្នុងវត្តដែលទើបនឹងកកើតថ្មីនៃទឹកដីខេត្តកណ្ដាលក្នុងឃុំជ័យឧត្តមស្រុកគៀនស្វាយនេះមានប្រជាជនសរុបប្រមាណជាង 4055 គ្រួសារដែលពួកគាត់ភាគច្រើនប្រកបរបរចិញ្ចឹមជីវិតដោយពឹងផ្អែកលើវិស័យកសិកម្មនិងនេសាទហើយប្រជាជនក្រីក្រប្រមាណ 100 គ្រួសារដែលទទួលបានអំណោយដែលបានចែកជូនពួកគាត់មានទឹកចិត្តសប្បាយរីករាយដែលបានទទួលនៅគ្រឿងឧបភោគបរិភោគទាំងនោះមានអារម្មណ៍ សប្បាយអូ បានកំពុងអត់បានគេមកធ្វើទៀនឲ្យសុបាយខ្ញុំអត់ធ្វើអីផងខ្ញុំព្រោះអីខ្ញុំអ្នកជំងឺនៅតែផ្ទះបានកូនផ្ដាល់វាទៅស៊ីឈ្នួលគេកូនឲ្យផ្ដាល់លុយបន្តិចតួចគ្រាន់ឲ្យខ្ញុំហូបអីចឹងខ្ញុំសុបាយចិត្តព្រោះអីខ្ញុំអត់ចឹងបានគេឲ្យជួយជំនួយចឹងខ្ញុំសុបាយចិត្តខ្ញុំអ្នកអត់ពិតប្រាកដ ស្ថិតក្នុងឱកាសនៃការចុះធ្វើកម្មវិធីមនុស្សធម៌នេះឯកឧត្តមលីថុចបានសាកសួរសុខទុក្ខប្រជាជនក្នុងតំបន់ព្រមទាំងបានកោតសរសើរមន្ត្រីថ្នាក់មូលដ្ឋានដែលបានខិតខំប្រឹងប្រែងធ្វើការជួយដល់ប្រជាពលរដ្ឋគ្រប់ជាន់ថ្នាក់ក្រោមការដឹកនាំដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនទីមួយសូមអរគុណដល់ TriAsia Group ដែលបានផ្តល់នូវសម្ភារៈហូបចុកដល់បងប្អូនប្រជាពលរដ្ឋយើងចំនួន 100 គ្រួសារនៅទីនេះដែលរៀបចំ ឡើងក្នុងចំណោមអ្នកក្រីក្រខ្វះខាតដោយបងស្រីមេឃុំសំរងធំនេះបាទទី2ចង់បញ្ជាក់ថារាជរដ្ឋាភិបាលរបស់យើងក្រុមការដឹកនាំរបស់សម្តេចយុវអមត្រីបានយកចិត្តទុកដាក់ខ្ពស់ចំពោះការជួយដល់ប្រជារដ្ឋខ្មែរហើយនឹងជាពិសេសប្រាជ្ញាថាមិនអោយបងប្អូនប្រជារដ្ឋខ្មែរយើងណាមួយអត់ស្បៀងស្លាប់ក្នុងការរស់នៅក្នុងប្រទេស របស់យើងនេះអញ្ចឹងថ្ងៃនេះក្រុមហ៊ុន TriAsia Group ដែលមានតំណាងមកទីនេះគឺបានចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការរំលែកនៅការលំបាកនិងការខ្វះខាតរបស់បងប្អូនយើងនៅស្រុកគៀនស្វាយឃុំសំរោងធំយើងនេះពេលនេះ
ហើយយើងសូមថ្លែងអំណរគុណចំពោះការចូលរួមនេះ